cứ bằng chẹt trong bằng chẹt ông phí kho kỳ dạng là việc con viên sở ra tâm thăng tâm ra bậc cô mà nè có bay chất có bay bị trả mà ruột hà kho kỳ ní bậc tân chế dương mình bàn chất tế có mình xây chế xua đáy nông bánh hà ta tăng đầy sốc tâm ra luôn nè hỏi con ấy là cuộc kết bàn phi đấy là cuộc kết cả ba tầm mùi từ từ ca mùi nắng mình trong cột tập hòa cho họ trong tùy giang nó có tuổi mà trong mình chuyện kênh chu nông tùy họ tùy giang ấy chỉ lẽ là nắp bò mặt khó để miền xuất con ở trong mình chuyện trong đây từng kia ngồi chỉ có sâu đàn bày oi xua đạp nghề dữ khó được nông khuôn dương mà nè để nên xả rắc phi gian phần thẳng thì ngôi này dương phí rụp riêng ca nhưng rụp riêng ca dương mà nè nó cứ chia xả rắc phần thẳng ngôi để khởi kết hỏi thì phí ông phí chất cũng nất đã bị trộp lực nông rụp riêng ca dương này nâng thọ thì giảm rụp riêng ca nâng môi hai nâng chất cũng nất dương nâng môi hỏi nông bậc cô mà nè tiếng cả cả na tiếng khiêm của na mà khi bằng óc miền nó cứ óc được phật bồ tát có thể miền được phía bằng óc từ miền rồi miền cài nó hỏi nó miền chất cầm đất này hỏi nông bậc cô mà nè chân na có trong bàn sọc này hỏi từ đi sâu sọc từ bài nó cứ sửa lại có thể trong bàn nó bằng óc đôi chút gì thực đây trong ca lăng đây hết nào của đó dù sao thì trong bàn được như đó nên nông rùa điện cài dưới cái trong bàn sọc ruột trong bàn chia rô trong bàn là dục về trong bàn qua thằng bò đi kita tăng lưu du trong bàn thằng lăng phải lẹ rùa cài rùa điện cài như cái thằng trong bàn này là hỏi nơi kia để trong bàn nó tương biên thể lẹ nhưng thực đây qua khoai trả lúc rùa viên ca dùng nẹ tỏ nế để cả lại hỏi cất tay làm nế cất tỏ mình lên cất sổ bay tại nó buông của cất để cất hạ tá rùa viên ca nó càng tì ấy hỏi chừng ràng lăng để xài ta dương trời vừa vầy khác đang bay rùa viên ca dùng nế nơi này sang thì na sang thì nay đi đào mua là họ đào qua cái bom ấy cứ mà nè sang để sang đó xong biết bùng kẹt áo rụp điện cài những sliệt mà đây nên là nam mà nè đào từ xa thì on có cửa ọc thì tất cả bên khao rồi nó xong điện kẹt nó chia thế đại muối đã rụp điện cài phải cả để tập toàn đồ phải cả đặt bấy đặt băng nơi ở vây để nhìn được trong cuốn nó tổng óc hỏi bằng hai nơi tiếp ra sau phân lập thiệp tiền mình trong cái bắt băng ấy than cho mình cháy nơi sau phân lập thiệp là o thiêu rung rương bằng hai prap kê prap ai nhóm nâng viên tổng dựng sẽ nâng là o viên khao là o viên sở rong là o viên sở ma là o đừng cháy nơi sau phân thiệp tiền nâng tập này nóคือกระพงเด็กกระคลังนั่นแต่กระคลังนั่นน่ะกระคลังคือยังไม่เฉลี่ยตัวแต่เรื่องเสียนะมาเจียมเรียนก็ดับเฉลยมันเน้นแต่กะละมวยได้เชิญกะละนะแล้วเรามาตู้มากับมาตั้งคือสัตว์ข้าวอาสมะสัตว์เรื่องสำเร็จสัตว์สมะละโมจอบจะได้นั้นดังไม่มันใช้ในเศร้าความเพียรละอเรื่องnăng thiệt đẹp muối đại dương còn phong trào năng nhiệt chất này hãy xuân đỏ nè thiệt phi niệm phi riêng là hà khởi trận năng tam là tầng tham mong phật cứ cuộc việc liền á cuộc việc liền tầm lăng về heo về trời cả hà rụp riêng cài này bậc liền là hà ăn đua bàn thì sập vạ lốm sơ tết lòng
chẳng cơ cả hồ và lâm lan hồ ngày trăng hốt là ngày hồ chừng cá cũng ra cứ hồ đồng tiền thì lọc về đây hồ buồn phàm đỏ mình chết tình sọc cái đuổi này bong của mang có mình chết tình chết cả thành chọc đâm bày ấy ở hốt trong ngành thì nên trong ngành ní chia từng lọt này chất là bong của vườn nè tay để dành này ảnh đồng hàng tuy chia kể ra ngôi nó là sạch và lụcọc đầy kết hai còn không thể kết tập này chọc cho nênបញ្ហាទី3គឺគេហៅទីសេនាសនៈផ្ទះសម្បែងទ្រព្យសម្បត្តិសម្រាប់ដេកសម្រាប់អង្គុយនិងសម្រាប់ប្រើប្រាស់និងគ្រឿងអលង្ការដែលលោកហៅថាអភរណវត្ថុសម្រាប់បិទបាំងរាងកាយនេះតាំងពីផ្ទះបើផ្ទះបឿងផ្ទះថ្មសសរអិតរហូតដល់រចនាម៉ូដផ្សេងក្រែតុបតាំងកៅអីប្រដាប់ដេកប្រដាប់អង្គុយប្រើប្រាស់សពថ្ងៃនៅក្នុងផ្ទះប្រមាណសុទ្ធតែជាកិរិយាជាវត្ថុមួយដែលសត្វទាំងឡាយក៏បីគិតហើយក៏គង់តែចង់បានយ៉ាងក្រៃលែងក៏គង់តែជឿចំពាក់យ៉ាងក្រៃលែងហើយក៏គង់តែគិតនឹងគិតគឺសិតតែរឿងបកលសមៈធ្វើឲ្យមានមកសម្រាប់ផ្ទះក៏ឲ្យមានមកពុយជឹងក៏ឲ្យមានមកហើយទីដេកទីអង្គុយនឹងគ្រឿងប្រើប្រាស់គឺធ្វើមិនឲ្យមានមកហើយមួយទៀតភេសជ្ជៈឆ្នាំនៅពេលមានអាពាធត្រូវតែមានភេសជ្ជៈសម្រាប់ព្យាបាលរូបរាងកាយនរជនម្នាក់ទាំងអស់គ្នាសុទ្ធតែកំពុងគិតដូចគ្នាទាំងអ្នកបួសក៏គិតទាំងក្រហមក៏គិតម្ល៉េះហើយទើបបានមនុស្សយើងម្នាក់ចាប់ពីបលឹងទល់ប្រឡប់នឹងមានការងារធ្វើគ្រប់គ្នាទាំងអស់ទាំងបីតែសត្វធាតុមិនមែនជាមនុស្សគូក៏បីមកជាបាត់សាបាត់សៃឬក៏មច្ឆាជាតិនៅក្នុងទឹកក៏ត្រូវទៅស្វែងរកចំណីបលឹងឡើងគឺត្រូវទៅស្វែងរកចំណីប្រឡប់ចូលក្នុងវិញបើមនុស្សយើងសពថ្ងៃខ្លះធ្វើស្រែវត្តតែធ្វើគ្រូបង្រៀនគឺកងតបធ្វើអ្វីទាំងអស់ដើម្បីបានវាវត្តបានប្រកាសលើកាត់ទាំងអស់យកមកចិញ្ចឹមជីវិតនេះជារយៈមួយហើយសួរថាដែលគិតនឹងខុសអីថាទេអត់ខុសទេរឿងគិតហ្នឹងគឺមិនខុសក៏តែសោះវាត្រូវតែគិតព្រោះរូបកើតអំពីអាហារមកមានអាហារគឺมันអាចរស់បានអញ្ចឹងការស្វែងរកទ្រព្យសម្បត្តិធ្វើការងារនេះគឺជាការត្រឹមត្រូវណាស់ព្រះសម្ពុទ្ធលោកសម្ដែងថាជាទឹកហៈធម្មិកថៈប្រយោជន៍ដែលយើងទៅស្វែងរកគឺប្រយោជន៍បច្ចុប្បន្នដែលលោកពលអំពីឋានសម្បទារកសម្បទាកល្យាណមិត្តសានសនៈជីវតាពុទ្ធានសម្បទានឹងគឺពុទ្ធបរិស័ទទាំងឡាយមនុស្សម្នាត្រូវតែមានការប្របានកន្តានជាយើងស្វែងរកនៅទ្រព្យសម្បត្តិដែលមានវិញ្ញាណក្តីគ្មានវិញ្ញាណក្តីសម្រាប់យកមកប្រើប្រាស់ឧបត្ថម្ភក្នុងជីវិតហើយអរកសម្បទានោះសាធិជនគឺត្រូវរក្សាទ្រព្យសម្បត្តិដែលបានមកត្រូវរក្សាទ្រព្យឲ្យបានគង់វង្សកុំឲ្យប្រជែកប្រជាយកុំឲ្យយកទៅប្រើប្រាស់អត់បៀបដោយលោកពោលថាបលបោះណាចាស់ត្រូវតែជួសជុលប្រើប្រាស់បងអានចាស់ដោះប្រវត្តិចោលចាស់ដោះប្រវត្តិចោលដល់លែងបានគ្មានអីប្រើទេបើរបស់បាត់ត្រូវតាមរកបើបាត់មិនតាមរកបាត់យូរអស់ទៅលេងអត់រកអានទិញទៅចូលទៅទិញលែងបានគ្មានអីទិញអត់អីប្រើអញ្ចឹងរបស់បាត់ត្រូវតាមរកពុទ្ធជាម្ចាស់សម្ដែងអញ្ចឹងរបស់បាត់ត្រូវតាមរករបស់ចាស់ត្រូវជួសជុលយកមកប្រើប្រាស់ហើយរក្សាឲ្យគង់ហើយការរស់នៅក្នុងជីវិតប្រចាំថ្ងៃក៏បីត្រូវតែគប់នឹងមិត្តល្អមិត្តណាដែលមានឧបការៈចំពោះខ្លួនហើយទី4ត្រូវចិញ្ចឹមជីវិតស្មើបានទ្រព្យសម្បត្តិមកត្រូវបែងចែកជាចំណែក4មួយចំណែកចិញ្ចឹមមេត្តានិងបិតានឹងសម្រាប់ទូនទិញខោអាវសម្លៀកបំពាក់
អាហារពុជចិនធ្វើតោធ្វើតុកធ្វើតាំងឬក៏ផ្ទះសម្បែងឬក៏មានដាមមានជំងឺដង្កាត់មានលុយមានកាក់មួយចំណែកសម្រាប់ចិញ្ចឹមកសម្រាប់មើលកហើយមួយចំណែកទៀតសម្រាប់ចិញ្ចឹមកូនប្រុសកូនស្រីដែលខ្លួនបានបង្កើតនៅនោះត្រូវចិញ្ចឹមត្រូវទិញថោកូនស្លៀកពាក់ឲ្យបានត្រឹមត្រូវដូចខ្លួនអញ្ចឹងហើយកូនមានបាយខោមានផ្ទះនៅមានប្រដាប់ប្រដាប្រើប្រាស់ជីអីចឹងទៅតាមលទ្ធភាពនឹងទៅជាឲ្យកូនសិក្សាទៅរៀនរហូតទល់គ្នានឹងបានការងារអាចចិញ្ចឹមជីវិតបាននឹងភារៈហើយមួយចំណែកទៀតសម្រាប់ចិញ្ចឹមពោះខ្លួនឯងគេហៅចិញ្ចឹមជីវិតមួយចំណែកទៀតសម្រាប់ទុកដល់ខ្លួនចាស់ឬក៏ទុកសម្រាប់ធ្វើបុណ្យនេះប្រពុតជាម្ចាស់លើកសម្ដែងអញ្ចឹងសម្ដែងឲ្យយើងទាំងអស់គ្នាហ្នឹងគឺឲ្យគិតរឿងហ្នឹងលោកឲ្យយើងគិតតាមិនមែនឲ្យយើងគិតទេគឺឲ្យយើងគិតអំពីបញ្ហារូបរាងកាយនេះវាលេលោកយ៉ាងម៉េចឲ្យបានខោអាវវាបានផ្ទះនៅបានបាយហូបមានស្នាមថាមានលុយមានកាក់ចាយទៅសบายចឹងទៅដើម្បីកុំឲ្យវាស្ទាល់ត្រកកុំឲ្យស្វះខាននឹងប្រពុតឲ្យយើងគិតឲ្យយើងស្វែងរកប៉ុន្តែមានចំណុចមួយទៀតដែលប្រពុតឲ្យគិតទៀតដែរគិតអំពីបញ្ហាចិត្តគំនិតនោះមួយទៀតកុំឲ្យគិតត្រឹមជារូបឲ្យយើងគិតដល់ចិត្តគំនិតយើងផងថាម៉េចបានជាឲ្យយើងគិតដល់ចិត្តយើងផងព្រោះរូបរាងកាយនេះសាតិចិត្តវាមិនជាអង្គជារបស់កើតឡើងវានេះទៅវិញនេះរូបរាងកាយយើងហ្នឹងវានេះទៅវិញណាកើតហើយទៅស្លាប់ទៅវិញអញ្ចឹងយើងជឿតែយើងស្លាប់ទេបើទុកជាមិនទាន់ជឿក៏គាត់ត្រូវតែជឿដែរព្រោះពិតជាស្លាប់អញ្ចឹងហ្មងព្រោះទុកក្តីជាដូនជាតាក្តីសពថ្ងៃអត់មានឃើញនៅផងស្លាប់អស់អញ្ចឹងខ្លួនយើងដែលកំពុងរស់គូត្រូវតែស្លាប់ទៅស្លាប់ជាពីស្លាប់នឹងវល់អ្នកតំណឹងលោកឲ្យគិតដល់ចិត្តគំនិតដែរបើរូបនឹងអមតៈមិនចេះស្លាប់ទេលោកមិនឲ្យយើងប្រពុតជាម្ចាស់មិនឲ្យគិតដល់ចិត្តដល់គំនិតទេប៉ុន្តែរូបរាងកាយហ្នឹងវាមិនមែនជាអមតៈជារបស់បែកគ្នាកើតហើយត្រូវតែចាស់ហើយត្រូវតែឈឺហើយត្រូវតែស្លាប់អញ្ចឹងវាជានិច្ចតាធម៌របស់ណាកើតរបស់ក្នុងរលត់ណារាងកាយយើងកើតរាងកាយយើងរលត់ញាប្រាក់ណាមយើងញាប្រាក់នឹងបាត់ទៅវិញអញ្ចឹងនិយាយរួមខ្លីមកថារូបរាងកាយយើងក្តីញាតិដាបិតាយើងក្តីប្តីយើងក្តីកូនយើងក្តីប្រពន្ធយើងក្តីកូនចៅទាំងអស់ក្តីសត្វភារណៈគូក្បីក្តីដែលជារបស់វិញ្ញាណរបស់ណាកាលរបស់នឹងវិនិច្ឆ័យវិញទ្រព្យសម្បត្តិមានវិញ្ញាណដូចជាស្រូវដូចជាទ្រព្យសម្បត្តិមាសប្រាក់ចាំឆ្នាំគេមង្គលញ៉ាំកលនោះលក្ខណៈរបស់ទាំងអស់នេះកើតឡើងហើយត្រូវវិនិច្ឆ័យវិញនេះវិនិច្ឆ័យវិញណារបស់នឹងត្រូវវិនិច្ឆ័យវិញបើសិនជារបស់នេះវិនិច្ឆ័យវិញអ្វីទាំងអស់សុទ្ធតែវាអស់ទៅគ្នាទាំងអស់អញ្ចឹងបើរូបរាងកាយនឹងវិនិច្ឆ័យហើយតើចិត្តរបស់យើងយ៉ាងម៉េចដែរនៅក្នុងរូបរាងកាយនេះចិត្តរបស់យើងត្រូវជាប់ជំពាក់នូវភាពប្រែប្រួលរបស់ណាកាលរបស់នឹងវិញ្ញាណវាបន្តទុកនៅសេចក្តីសោកសង្រេងដែលយើងអត់បានគិតទេគឺវាទៅតែហ្នឹងហើយរបស់ណាកាលរបស់នឹងវិញ្ញាណបន្តទុកនៅសេចក្តីសង្រេងសង្រៃបានកណោះអាឡោះអាឡៃនៅពេលដែលយើងមិនទាន់ស្លាប់នេះយើងមិនទាន់ស្លាប់នឹងវាស្ដាយតែនឹងវាស្ដាយស្ដីស្ដាយប្រពន្ធស្ដាយកូនស្ដាយចៅស្ដាយទ្រព្យសម្បត្តិទាំងអស់ដែលវាបាត់បង់ទៅអញ្ចឹងបានប្រពុតជាម្ចាស់ឲ្យយើងគិតពីចិត្តផងឲ្យចិត្តនឹងវាព្រមព្រៀងនឹងរបស់ដែលវិនិច្ឆ័យ
từ ban được sắp từ ban được rồi mà sân thì chất nó ăn prong riêng cứ sao thì cho nó nên thì đây sắp tới học nên thì đây sắp tới vật chất chỉ miên đo cấp một tơn là nào của nói có rồi thì đây sắpសម្រាប់ chất miên có thể sọ là bằng nào mình trong bán chết thì chuột nè tập người tập bạnแต่ยังงานบ้านก็คือวิจัยหมอแล้วบางงานมันจังบ้านบางนั่งวิจัยสมองแล้วบางงานไอ้จังบ้านจะตบัดเต๋อเอาเดินของน้องร้อยก้าวจากใดตกหลงบ้านนำจัดยังเนี่ยที่ฉันยังกินดัดมือแต่ตามออกเพียบเนี่ยรู้เนื้อต้องออกน้องฟ้าเจ็บบอลตั้งปีวันหนักบวชวันหนักมากเนี่ยได้กระตูเลยเจ้าไปได้น้อยมันไตรในตรอกมายังเจ้ามันไกลกับประเด็นเนี่ยเราตีประกอบน้อยน่ะคือคลายต่างๆประกอบน้อยน่ะส่งเปลี่ยนเก่งจนต่างบนตรมเนี่ยสัวถาจนน้ำเนี่ยสิได้สอบน้องจัดได้หรือเปล่าโดยตามเพียงกับนามาเพียบบางจีนัดวิจัยมือกับกรรมเพียบจะต้องออกมาการวันนั้นก่อนเนี่ยสิได้สอบต่อได้สอบรู้ไหมเนี่ยเพราะตกตามน่ะเพราะเนี่ยเมียนตกตามน่ะเมียนมันไตรตกตามมันไตรได้ตกตามนั่นเนี่ยจะเมียนตกเตยเนี่ยเมียนเรื่องเตยนี้ได้การล้านก็ไม่การตกบางย่อมปีเนี่ยกรอไปตกกันนะแต่กายเป็นกายชื่ออันเลยมือแต่ว่าเป็นนาแต่คนชื่ออันเลยมือแต่ว่าเป็นนาได้ชื่ออันเลยมือแต่ว่าเป็นนาประกาศจังบ้านไอ้คือบอกเงินเลยต่อการตกเตะการตกจนจ้ามันทำเด็กตกด้วยตัวเนี่ยเปลี่ยนมองไปเวทต่อก็จังตึงไอ้ก็บอกจังตึงไอ้ก็บอกอัดเงินใครใครเจ้าเลยสิพวกเด็กเงินไอ้สำหรับเจ้าเลยเจ้าก็มือคืนได้พวกบอกอัดเงินไอ้สำหรับคืนเลยก็ไม่ยังบอกอัดเงินไอ้สำหรับไปจ่ายนั่นสำหรับไอ้โกนใจได้ใจกับคนใจที่อยู่มันบานมันบ้านไว้เก่าตกđó là cái ban đó ban lá chaiมันรู้ว่าเก่าตกเปลี่ยนจังนักร้องตกตามนักร้องอันเดียวเรียกว่าหมกว่าเราตกปัญหาตัวครอบยี่องปีนักเรียนละมอมนองกับเนี่ยคือแปรคือถึงกายบางนกปลุกปลอมอ๋อคนละเรียนอะไรต้องไปทำเรียนเชิญติ๊กไทยปลายเจ้าดูตัวไงป่วยปลายเจ้าปลายเจ้าดูตัวดูได้แปรดูใส่ดูโปรใส่ปลายเป็นแค่เสียเรียนปัญหาใส่เป็นกระไรมีการใบแจกน้ำมาเมียนกายคือเมียนเลยสำหรับมือก้อนแต่เมียนจะสำหรับชื่อในน้องกายกันเป็นเมียนตกเหรอเมียนตกมันกรอบแต่เรียนหายดำมันไตรตกตามไตรคลายและบรรษมาหรอกนะดำเรียนมันไตรเรียนอาการเพื่อเล่นไทยไอ้เจ้าก็อ่อนไทยไอ้ฟันวัดตัวกับคลายและบรรษมาเตียนะการตกอันบรรยายนาได้บทอย่างนำเสียเนี่ยดังบอดนับหลอกจอบเลยการตกจะได้ป่วยจะได้ป่วยคลายและบรรษมาเตียนบางเธอมันไตรกองใส่เป็นนาปัดใบการตกนั่งจะไหนมันไตรขี้ไอ้มันไตรนั่งมันไตรจะไหนนี่กองเหี้ยยิงสายมันตรมมันปุ๊บเต้าตกให้เรื่องนั้นได้เงี้ยแต่เกี่ยหม้อก็เมียนเงี้ยแต่ล้านก็เมียนกองกาเกี่ยก็เมียนก้นน่ะป่วยเรื่องปัญหาบรรษนี่มันเตียงตัวสัตย์เถเย็นตกมวยเสียนะเนี่ยตกตามน้องตกตามเรื่องน้องมันวายคนในจัดเอาสบายเนาะบางไทยกายได้เย็นตกตามไทยกายเราจะได้เกี่ยวกับเส้นเนี่ยมีประคุณเฉินก็ได้เฉินนึงก็เสียมีนุ้ยเฉินมีประคุณเฉินได้จังจังในด้านใจที่อัดหมาเลือกฟ้าจอมมาลายไปจังกับเย็นเสียงประมาณจอนเย็นเลยประมาณบ่ายได้เลยเรียกว่าจัดการแต่ตกไปหยุ่มจัดไปหยุ่มยอดเย็นตกต่อจัง
តែកហបដីមានទឹក1ម៉ែត្រមានទឹកមកពីខ្វះលុយចាយទឹកបញ្ហារឿងបញ្ហាក្នុងគ្រួសារក៏មានរឿងបញ្ហារកទីប្រឡងកណាំងតកែក្រុងតកែដូចគ្នាក៏ต้องតែមានដូចគ្នាអស់អញ្ចឹងអត់មានសក្តានុពលប្រកបហ្មងនឹងនិយាយពីរឿងទុកមានទុកបែបហើយចុះដល់ស្ដេចយ៉ាងម៉េចស្ដេចកើតទុកទៀតព្រោះស្ដេចខែនដីហើយទុកអំពីវិជាក៏រត់ធ្វើស្រូវមិនបានខ្វះខានទុកអំពីមន្ត្រីមិនស្មោះត្រង់ទុកអំពីហេតុនេះទុកអំពីហេតុនេះទាំងការទុកអំពីបញ្ហាប្រទេសជុំវិញដោះស្រាយព្រំដែនមានទាំងអស់សត្វកើតទុកទាំងអស់កើតទុកទាំងអស់ដូច្នេះបញ្ហាដែលយើងមិនបានគិតពីរឿងចិត្តគិតទៅពីរឿងកាយហ្នឹងគឺវាកើតទុកទាំងអស់តែគ្នាហ្នឹងអ្នកធំជាងក៏កើតទុកអ្នកមានចាស់យើងធ្វើស្រែធ្វើចំការក៏កើតទុកអ្នកធ្វើមន្ត្រីក៏កើតទុកអ្នកធ្វើស្ដេចក៏កើតទុកអស់បើចឹងគិតទៅបួសវិញលែងនៅហើយតានេះទៅបួសហើយឃើញបួសនេះស្រួលណាកោស្តប្រទុំពណ៌អំចត់បែបនេះស្រួលគិតទៅបួសវាថាបួសបានសំអញ្ចឹងទៅបួសហើយលាម៉ែលាសុខលាដាបេដាចេញចាក់ផ្ទះទៅបួសហើយជឿថាទៅដល់បួសនឹងមិនសក់ទេជួនកាលនឹងក៏ຕົកទៀតណាស់ណាទៅដល់បួសហើយឲ្យសក់ឃើញសក់ទៅវិញដល់បួសវាខ្វះអ្នកបួសខ្វះឯងជាពរស្បង់មានប្រើចង្ហាន់បិណ្ឌបាតមកធ្វើទៅបិណ្ឌទេគេធ្វើទៅដល់វត្តហើយគាត់គេធ្វើប្រកេតនៃធ្វើវិជ្ជាគេប្រទានឆាន់គាត់នៅរំឆប់ខ្វះអីអត់ខ្វះទេគេពោហើមអស់ទាំងខាងឆាន់អស់គាត់នៅអស់ពេលជាងអស់គាត់នៅរំសក់ណានៅរំសក់ព្រោះអីព្រោះសំណុកកាយតែមិនសบายចិត្តសំណុកកាយតែមិនសบายចិត្តចិត្តវាខ្វាយខ្វះកាមគុណដល់ចិត្តខ្វះកាមគុណរកព្រោះអត់ឃើញទោសក្នុងកាមគុណណាព្រះសម្ដែងថាអ្នកបួសដែលអាចរកសុខឃើញក៏ថានេះខំអ្នកសុខក៏អ្នកបួសឃើញទោសរបស់កាមគុណឃើញទោសរបស់កាមគុណហើយទៅទៀនវាយើងដាប់វាផ្លឹកផ្លែយើងចាប់ពិចារណាយើងពិចារណាថាអោមើលភ្លើងផ្លឹកផ្លែមានជីវិតបន្ទានគាត់សុទ្ធទេមានអណ្ដាតមិនតាន់នៅកើតលុតយ៉ាងណាជីវិតសពទាំងអស់គឺមានអាត្មាអញឯងជាដើមក៏តែងឡើងរលឹកទៅវិញជាធម្មតាដូចគ្នាដោយការឧបត្ថម្ភបទទេសនានៃព្រះសម្ពុទ្ធមានក៏បានសម្រេចរហត្តផលក្នុងឋានៈនេះទៅនេះលើករឿងនឹងមកដើម្បីបញ្ជាក់ប្រគិនដល់ប្រកាសណានឹងពុទ្ធបរិស័ទឲ្យយល់ថារឿងបញ្ហាចិត្តជាបញ្ហាមួយដែលយើងក៏បីគិតបើសិនជាចិត្តយើងអត់បានអប់រំអត់បានបញ្ជូនអត់បានធ្វើអ្វីមួយពិចារណាអ្វីមួយឲ្យសមស្របទៅតាមហេតុផលដែលកើតឡើងក្នុងលោកនេះទេចិត្តនេះដែលកើតទុក្ខរហូតបើសិនជាយើងគិតថាដូចជាអ្នកក្រគិតទៅតាមវត្ថុគិតទៅអត់ស្មានក្រនេះគ្មានមកអំពីទេវតាប្អិនបព្រំដាក់បដាសាអីទេក្រនេះធ្វើមិនឯងជាតិមុនធ្វើបន់ពេចធ្វើទៀនវិតិចបានទៅក្រឲ្យគិតអញ្ចឹងកុំចំណែនគេមាននោះឲ្យគិតថាឯងវាក្រមកវាធ្វើបន់វិតិចអញ្ចឹងមកជាក្រចិត្តនេះបើអញ្ចឹងចិត្តនេះក្រទៅចាស់ឲ្យទៅជាក្រោយមាននេះព្រះសម្ដែងថាក្រដែលចាស់ឲ្យតែមានអីមានសតិជឿកម្មផលប្រកបហើយធ្វើសិលអប់រំចិត្តហើយឃ្លាតឲ្យទៀនតាមលទ្ធភាពបាយមួយចានស្លមួយចានចឹងទៅសំទៀនខ្លះសិលខ្លះធៀមនេះខ្លះទៅក្នុងអនាគតទៅមានវិញណាមានវិញតែចិត្តធរចឹងទៅគឺកើតសកលនឹងមានកើតចិត្តទេសបានកើតចិត្តកូនមានទ្រព្យសម្បត្តិច្រើនអញ្ចឹងទៅហ្នឹងគេហៅថាចិត្តហ្នឹងវាចិត្តត្រូវមកគិតទៅលើកម្មផលវាគូស្បើយនៅសេចក្តីតូចចិត្តក្នុងភាពដែលគុណក្រក្រនេះមួយនេះគិតដល់គិតទៅធូរ
ហើយបើសិនជាបានជួបអារម្មណ៍អ្វីទាំងអស់ត្រូវពិចារណាឲ្យឃើញតែអធម្មជាតិនេះកូនចៅស្ដីស្រីស្លាប់សម្បត្តិគេស្គាល់ក៏ដកទាំងមិនមានទាំងនក្ររបស់ណាទៅរបស់នឹងស្ដីវិនិច្ឆ័យទៅវិញចិត្តធម្មតាអញ្ចឹងនៅពេលណាដែលយើងបានឃើញអញ្ចឹងនៅពេលប្តីស្លាប់ធូរទៅមិនទៅជាយ៉ាប់យ៉ឺនទេព្រោះវាព្រមស្លាប់ជាមួយប្តីហ្នឹងប្តីស្លាប់ចិត្តវាព្រមប្រពន្ធស្លាប់ចិត្តវាព្រមម៉ែឪស្លាប់ចិត្តវាព្រមកូនស្លាប់ចិត្តព្រមទាំងអស់សិតពីព្រមថាមិនបានជាព្រមព្រោះឃើញអញ្ចឹងរបស់ណាកើតរបស់នឹងទៅនេះចាំឆ្នាំបាត់ទៅគឺព្រមទៅជាមួយរំសើកើតទុករបស់ណាកើតរបស់នឹងវិញនេះធម្មតាវាទៅចឹងតាំងពីដើមមកនឹងរឿងចិត្តព្រមជាមួយនឹងអ្វីដែលកំពុងប្រកបទាំងអស់គ្នាទាំងវណ្ណៈអ្នកសុំទានវណ្ណៈអ្នកចំនួនឬក៏មន្ត្រីឬក៏ស្ដេចកាលណាបើសិនជាមានប្រាជ្ញាមួយដើរឲ្យទាន់សម័យក្នុងបច្ចុប្បន្នហើយបញ្ញាដើរឲ្យទាន់សម័យដើរឲ្យទាន់សភាពការជាក់ស្ដែងមិនទៅព្រួយទេកាន់ការងារក៏មិនទៅថាទុកព្រួយចិត្តវាប្រមជាប់ក៏ជាប់ទៅធ្លាក់ក៏ធ្លាក់ទៅមានក៏មានទៅក៏ធម្មតាព្រោះការពីកម្មនឹងផលជាអ្នកស័ក្តិតែជាចឹងគឺផុតនឹងរកសុខឃើញបានជាព្រះពុទ្ធសាសនាយើងពុទ្ធបរិស័ទទាំងឡាយនៅក្នុងជីវិតដែលយើងរស់នៅគឺត្រូវឲ្យមានសទ្ធាជាខាងដើមនេះមានសទ្ធាមួយសទ្ធាទីចិត្តសទ្ធាទីចាំសទ្ធាជាងារវាសទ្ធាជាពូសទ្ធាសម្រាប់គិះចម្លងនៅអ្វីដែលវានៅខាងមុខទាំងអស់បានជាប្រពន្ធលោកសម្ដែងរហូតដល់ថាសព្ភាយៈបរទេអភ័ងសពស្លំលំបានឯសាជឿទៅលើកម្មហើយនឹងផលជឿទៅលើកម្មហើយនឹងផលនោះយើងបដកចិត្តយើងទៅនឹងវិញមកបើចិត្តមិនទាន់មានសទ្ធាទេឲ្យមានសទ្ធាឡើងឲ្យជឿឡើងឲ្យជឿទៅលើកម្មហើយនឹងផលហើយកម្មអ្នកនឹងប្រែថាអំពើមានពីរអំពើល្អហៅកុសលកម្មអំពើអាក្រក់ហៅអកុសលកម្មនេះជឿចឹងហើយជឿផលជឿថាមិនជឿកម្មនឹងជឿថាកុសលកម្មតែងស័ក្តិឲ្យបានសុខឲ្យបានចម្រើនបានអាយុវែងបានពណ៌សម្បល់ល្អបានក្តីសុខបានកម្លាំងបានប្រាជ្ញាមានវ័យមានទ្រព្យសម្បត្តិច្រើនមានយសស័ក្តិនៅក្នុងលោកនេះឲ្យជឿចឹងព្រោះកម្មជាអ្នកស័ក្តិតែកម្មជាកុសលកម្មជាអកុសលត្រូវបកើតចិត្តឲ្យជឿថាអកុសលកម្មនេះឯងតែនាំសត្វឲ្យទៅកើតនៅក្នុងនរកប្រែតអសូរកាយទេរិឆានដែលកើតជាមនុស្សគឺមនុស្សនឹងផ្សេងមានលក្ខណៈអាយុខ្លីក្រលំបាកមានសត្រូវច្រើនឬក៏មានគេបង្ខូចបង្កាច់ឬក៏វិកលចរិតក្រលហេលហាមសោកយ៉ាទុរពុតវេទនារស់នៅទាំងលំបាកជឿច្រើននេះឲ្យជឿចឹងឲ្យជឿថាអកុសលវាឲ្យផលទៅវាតាក់តែអញ្ចឹងនឹងបដោតចិត្តឲ្យជឿនឹងមួយមកបានធ្វើឲ្យការងារទៅកើតហើយជឿផលនៃកម្មជឿយ៉ាងម៉េចអញ្ចឹងយើងយកអ្វីដែលវាកំពុងប្រកបបើកំពុងតែមានរកស៊ីកំពុងតែធូររកស៊ីកំពុងតែឡើងដាក់ចំណេញធ្វើឲ្យចេះតបានរាងកាយកំពុងប្រសពមិនចេះឈឺមានយសមានសាក់កំពុងអញ្ចឹងណាមានប្រាជ្ញាធ្វើអីក៏កើតមានសម្ដីនិយាយទៅក៏ចេះតែស្ដីក៏ចេះតែជឿថាអីក៏ចេះតែបានអានឹងយើងកុំឲ្យភ្លេចយើងត្រូវគិតថានេះកំពុងតែសោយផលកុសលធម៌អីទៅណាកំពុងតែសោយផលកុសលកម្មនឹងឲ្យយើងដឹងខ្លួនឯងអញ្ចឹងតែយើងដឹងអញ្ចឹងយើងអួតអាងទៀតហើយឡើងទៅណាទៅនៃបាត់ទៀតណាអានឹងនងរឿងហៅទៀតណាហើយបើកំពុងក្រកំពុងលំបាកកំពុងឈឺតោកយ៉ាក់រ៉ាំរៃខាតមុខខាតក្រោយប្រក់លិចប្រក់កើតបាត់បង់របស់ឈឺផ្សា
mì áo mình che cho và nâng thử kết xuống ai tha đi cầm phong ta áp và so ai thò ra anh gì ta rồi phong ta có hay ta ở chưa chân lại cái nào bởi dương này dương chưa chân từ dương chưa học sao là chưa vậy đó chưa chân thế đại sao rồi này cho rằng mấy thầu quạt như sự bạc anh quạt như mình nghe anh quạt như chi anh dương học vật đồ kia dương tự vật đồ kia từ mình này nè mà chẳng tự bà xong cho áp ban chưa pho này cầm thế chưa ba chia tới phải giết vật đa tới vì cọc chân mình đây mà lại cứ sau đại họ nhiệt cho đằng khi pana thì ba nhiệt tiền cao mê so mê tha trả lại một sao việt cho số đại họ chọt thì rồi chưa từ lượt pho này cắm đây còn không ai pho và các bà lọc rồi chẳng áp ban sọc thế càng ngã ba bậc cô nam môi chưa cắm mà chưa pho này cắm bậc cô nâng tới sẽ càng sợ này càng sợ lại nâng lại mới pho nâng lại như thế này tới sẽ càng sợ lại yang hồi nó phải chọt sợ phàm đây thì muối mình sẽ làm sáng thì khi mình nuôi trọt kế thì mấy mình chọc đây khi tụi con khi thì học phải còn cắm thì buồn mình chỉ có thì phàm mình phát chấp sơ bằng chưa rồi càng à rồi chưa cảm lại mà phải áp vào đó vô kia trong này hà và mà bị bán vừa nuôi dục lấy trừ tràn nhiệt tiên phường lục cỏ che cả bạc cỏ cà mê sốt phường lục tới phù ở sầm bầu đời rừng nhận dây có họ một sao việt té vừa ở mà nó chuột mình ca bằng cách bằng khối trên một thấy sora phật ra nó mà chuột nó mọi đường đi chưa chấn là chưa chấn sang sợ chọt sợ phàm ở thì chọt sợ phàm hỏi cô sao là khó chết tay chầm ran lát đau ruột sạch đây sắp lên cuộc đời prom priên thế của trẻ tầm biên lại trong kỳ hạ than ngồi đi ngồi của salam tầm khăn nó sao được chấn nhưng còn nào mà biết trong đời trẻ tầm này đâm về bàn vô thả đâm lay sáu phần nà bởi vì làm bàn cấn người thà nè thư sớ thư bạc thường hả sao là na thư bạc luôn là na chầm người đập kho các bạn nè bao là non sòng cung muội nông phùng muối sọc muối khát muối có thể muối kết tài thì cặp sầm lập khỉ tròn tiền khỉ suốt hà sòng cung nâng bàn sọc thế học trò cả soi sầm lập mò bánh mò cặp mò chặt mò biên thì từ với từ mò kia na không na sọc na khát na tu trang có thể sẽ tập cặp sầm lập tăng áp tầm biên sọc thế vào để sọc xong mấy trăm cả 10 cái nát chất miền tòng rồi là vô tập rồi thư xa nòng chất rừng thức nhỏ đấy áp ban sọc thế thì được sân chật nông khung nâng sọc nâng thạc nâng đầm bầm nâng bạc tiền nâng sắp để cho là cam đó nuôi tơ nuôi mo nuôi cật như là họ biên sắp thế thì đầy lựa thế thể và lúc diêm tôi sự và nhẹ diêm nâng diêm là bao ai thì là bao tuổi thì kia nó diêm tôi sự việc thì chẳng bởi diêm mà họ nên biên thế đây thế thì chẳng áp ban sắp thế nè tại đường nuôi khi áp cho chọn thì bay ca mê không cha trả lại cho bậc phun nâng sọc nâng chặt ở đây khi bậc phun hư sọc đấy mà chăm các đòn mà lọt thì sớm bay cầm ở đây nuôi bậc phun phi nó còn biên phải nhà hào cho chọn tapi nhá đi thòm khi hơi nó ngỏ sọc khơi châu đam nhất thang khỏi vì on chất châu trong nhất thang đang cái on chất oi này thì oi ra một con rượu này ở sọc miền to đó lấy áp má cho tầm quan chặt như tờ là hồn mùi chặt từ tầm mòn chua ta sọc đấy miền sọc nó miền sọc to là sọc miền là tất này là nam miền mai sáng nó chặt nó ọt nai đây cao trúc nè miền nai đây cao trúc lại bị to đại đinh được không này là mùi ọt sọc cho bờ sọc nâng gì được khô nghe sọc đấy khum nâng sọc nâng bạc nâng đại nâng khô tập như sọc đấy
ហើយចុះបើគុំក្នុងស្រុកនឹងថប់តែប្រាក់កោតណាក៏ដូចតែផ្ទះណានៅតែវេបកទាំងអស់គ្នាដួលប្រកែកប្រកិននៅតែមុខផ្ទះទាំងអស់នេះនៅស្រុកនេះអត់ដូច្នេះតែក្តីទុក្ខងាប់ពួរក្នុងសង្គមកើតអំពីជនណាគេឲ្យកើតអំពីអ្នកកាប់សម្លាប់កើតអំពីអ្នកប្រព្រឹត្តចោរកម្មកើតអំពីអ្នកចាប់ប្រពន្ធកូនគ្នាកើតអំពីអ្នកនិយាយកុហកអ្នកនិយាយបង្កាច់គ្នាកើតអំពីអ្នកផឹកទឹកស្បល់អ្នកទាំង5ក្រុមឯងជាអ្នកដល់នៅភាពអាប់ពួរក្នុងសង្គមបានទុកជានិរន្តរ៍ទុកដោយសារអ្នក5នាក់អ្នក5ក្រុមហើយចោះយើងចង់បញ្ជាក់អំពីសិលវាតែសិលបច្រាស់នេះកាប់សម្លាប់ឈប់កាប់សម្លាប់លួចឈប់លួចចាប់ប្រពន្ធកូននេះឈប់និយាយកុហកឈប់និយាយកុហកផឹកទឹកស្បឹងផឹកទឹកណោតឯម្លងរបស់អត់ស្បឹងបច្រាស់នេះសួរថាអ្នកមានសិលទាំងអស់នឹងទៅផ្ដល់ទុកឲ្យនរណាម្នាក់មានទេអត់តរហោមានទេព្រោះអីព្រោះខ្លាចតែសិលតែចុះបើស្រុកនឹងភូមិនឹងគ្មានអ្នកសម្លាប់គ្នាសោះស្រុកទេស្រួលបាត់អត់មានអ្នកអាយុខ្លីអត់ប្រត់អត់មានអាណាប្រត់អូនប្រត់ដីប្រត់បងប្រត់អូនព្រោះដៅលំពេងព្រោះកថៅព្រោះប្រាប់អំភ្លឹងអំពីជនណាអត់តរហោស្រាប់តែបាត់គូកបីដាក់កណាគ្មានណាចេះរួចវាមិនបាច់ចាក់សោវាមិនបាច់បិទវាមិនបាច់បិទដាក់ចោលតាណាទៅនៅកណ្ដាលខ្សែតាណាប្រទេសមកកង់ម៉ូតូឈរតាណាប្រទេសមកអត់មានចោលស្រុកនឹងអត់ចោលភូមិនឹងអត់ចោលខែនឹងអត់ចោលដើរធ្វើភ្លឺដាក់ធ្វើភ្លឺដាក់ចោលតាណាដាក់មួយខែ2ខែគ្មានចេះបាត់ទៅតថាទៅទុកថយទៅជាខ្សោស្រុកទេស្រួលដេកយកអស់គ្នាទេដេកយកអស់គ្នាសូមបីប៉លិសនគរបាលប្រមាញ់យាមដែរវាគ្មានចោលមានតែបាច់ទៅយាមណាវាគ្មានអ្នកកាប់គ្មានអ្នកសម្លាប់តែបាច់ទៅយាមចាប់ណាទៀតអត់ចឹងប៉លិសក៏អត់ចោលក៏អត់ចោលក៏អត់ប៉លិសក៏អត់អត់ទាំងអស់សាលាការក៏អត់មកជួននឹងទាំងអស់កាលណាគ្មានអ្នកធ្វើបាបវាគ្មានអ្នកយាមវាគ្មានអ្នកចាប់គ្មានអ្នកបញ្ជាអ្នកចាប់ហើយក៏គ្មានគប់សម្រាប់ដាក់អ្នកនឹងដែរហើយក៏គ្មានអ្នកកាត់ទោសអស់បើចឹងមិនបាច់មានមួយខ្សែនឹងរហូតតាំងពីកូនទល់សក់ងក់នេះសក់ស្រួលចឹងលួយក៏អត់ប្រពន្ធកូនមួយម្នាក់ចង់អត់មានបញ្ហាអត់មានភ័យតែកូនស្រីយើងដើរទៅកាត់ស្រុកវាម្នាក់ឯងយ៉ាងណាទេវានៅចាំផ្ទះយើងមកនេះយ៉ាងម៉េចទេអត់មានបរំទាំងអស់ព្រោះវាគ្មានណាម្នាក់ដែលធ្វើអំពើបែបនេះអត់និយាយតែចាក់គ្មានអ្នកខអត់មានអ្នកសបងដែលនាំឲ្យខូចសតិដូច្នេះសិល5និស្សាទិជនបានជាលោកប្រកាសថាសេរៈប្រែថាកម្ពុជាណាកម្ពុជានៃការស្វែងរកនៅសេចក្តីសុខសេរៈសិលមកពីសេរៈយកអ៊ីជាអ៊ីយករៈជាលៈទៅជាសេរៈសេរៈទៅជាសេរៈប្រែថាកម្ពុជានៃសេចក្តីសុខនៃសេចក្តីចម្រើនកម្ពុជានៃធម៌សម្រាប់រៀបចំនៅសង្គមមនុស្សកម្ពុជានៃសុខសន្តិភាពសម្រាប់សង្គមមនុស្សអ្វីសម្រាប់ធ្វើមនុស្សបានសុខគឺសិលអស់នេះសិលអស់ហើយយើងចេះនាំនេះដើរជាហើយចេះទៅសុខទៅឲ្យណាគឺបើសុខនៅនេះឲ្យ100ឆ្នាំក៏អត់សុខងើយណាស់ក៏អត់មានសិលសិលប្រែតែក្បាលមកពីពាក្យថាសីស័កសិលប្រែក្បាលអីមិនក្បាលសង្គ្រាមមានក្បាលបញ្ចប់សង្គ្រាមក្បាលសន្តិភាពក្បាលសេចក្តីចម្រើនក្នុងសង្គមក្បាលស្ងប់ប្រធាននៃសេចក្តីស្ងប់មូលដ្ឋាននៃការរៀបចំមនុស្សឲ្យបានស្មើគ្នាសពនៅកណិតទៅសិលពុទ្ធជាម្ចាស់សម្ដែង2542ឆ្នាំហើយនេះរូបមន្តនៃការកសាងសន្តិភាពសម្រាប់ប្រទេសនេះវិញសិលប្រែថាសេតៈនេះសេតៈលជាមកសេតាំងជាសុខលជាស្រួលមានស្ដាំទៅនៅតាណាដូចតាណាអញ្ចឹងភូមិណានៅភូមិណាផ្ទះណាផ្ទះណាជាទេដីកូនចៅជួបជុំគ្នាទៅជាស្រួលគ្មានណាខំណាជាណាអត់អស់សិលប្រែថាសុខសេមសានសេវៈសុខសេមសានអញ្ចឹងសិលសំខាន់ណាស់អញ្ចឹងបើយើងជឿកម្មជឿផលកម្មសិលឲ្យតែកម្មសិលបានសុខក្នុងគ្រួសារ
បងស្រុកក្នុងភូមិស្រុកក្នុងឃុំក្នុងប្រទេសមួយឲ្យសុខឲ្យតែសុខហើយពាក្យថាចម្រើនណាពាក្យថាចម្រើនមកឲ្យតែសុខចម្រើនអីចម្រើនភោគកតមធ្វើស្រែធ្វើចការរកស៊ីអ្វីសុខតែបានប្រកបកសលទាំងអស់អត់មានបញ្ហាអីកាលណាបើសិនជាមនុស្សទាំងអស់ក្នុងលោកកាន់សល់ទាំងអស់គ្នាធម្មជាតិប្រែប្រួលខុសធម្មតាអានឹងដល់ចឹងមានពាក្យមួយសួរថាអីចុះបើនាំគ្នាកាន់សល់ទៅបានថៃអីស៊ីដល់ហ្នឹងណាឥឡូវចិនក៏កាន់សល់អ្នកអោថៃក៏កាន់សល់អ្នកទៅទិញថៃក៏កាន់សល់ហើយចុះបានថៃអីយកមកលក់ឲ្យបានថៃអីទិញទៅកាន់សល់ទាំងឲ្យបានអីស៊ីចិនកាប់ធូបក៏ឈប់កាប់ធូបចិនកាប់មកក៏ឈប់កាប់មកម្ល៉េះតាមទៀបនីមួយអត់មានអីក្រៅពីក្រៅពីអំបិលក្រៅពីទៀតទៅក្រៅពីរបស់ណាដែលគ្មានជីវិតអញ្ចឹងបានអីស៊ីដល់រឿងនេះចេះសាវិជនធម្មជាតិសម្រាប់ចិញ្ចឹមមនុស្សបើមនុស្សមានសុខភាពបែបណាធម្មជាតិឲ្យផ្លែផ្កាក៏បែបនោះប្រែហ្មងខាងដីប្រែមនុស្សរស់នៅប្រែទាំងអស់មានភាពរស់នៅត្រូវមានដុសអ្វីមួយសម្រាប់ចិញ្ចឹមមនុស្សនៅក្នុងលោកនេះដោយជានៃការសំណោះត្រូវមានដុសណាត្រូវមានដុសកាលណាដល់មនុស្សមានសល់ត្រូវមានជីវិតរស់នៅត្រូវមានអាហារមានរបៀបផ្សេងសម្រាប់ចិញ្ចឹមរូបនឹងមកមិនមែនណាតទៅស៊ីសាច់ពីចាំបានរស់ទេអត់ទេគឺថាប្រែប្រួលធម្មជាតិនឹងគេហៅអភិវឌ្ឍសេដ្ឋកិច្ចរបស់សង្គមហ្នឹងប្រែប្រួលហ្នឹងមនុស្សរស់នៅតាមបែបថ្មីនឹងអភិវឌ្ឍធនធានមនុស្សមានចិត្តគំនិតថ្មីទាំងអស់ការរស់នៅក៏ថ្មីមានចិត្តគំនិតកាលណាមានចិត្តគំនិតថ្មីមានការរស់នៅក៏ថ្មីទាំងអស់ប៉ុន្តែយើងងាយធ្វើបានណាងាយទេនៅក្នុងសម័យគេហៅបឋមកម្មនឹងខ្ញុំកណាស្មារតីប្រគិនប៉ុណ្ណឹងទេដើម្បីឲ្យស្គាល់តម្លៃធម៌សត្វខាងដើមរស់នៅបែបម៉េចនេះសត្វខាងដើមមុនទីបាយទីទឹកគេទីអីគេសត្វខាងដើមទីបៃតៃអត់មានអាហារទាំងអស់ហឹកបៃតេស៊ីបៃតេឆ្អែតបៃតេទាំងអស់រស់នៅក្នុងសម័យដែលក្នុងពិភពលោកយើងមិនទាន់មានដីនេះពិភពលោកយើងមិនទាន់មានដីមានតែទឹកអាកាសធាតុនិងទឹកហើយមានសត្វមកក្រុមចុះអំពីអបសរៈក្រុមមកប្រសិទ្ធដ្ឋាននៅកន្លែងនេះមានពន្លឺភ្លឺខ្លួនឯងមានបេតេជាអាហារអាចហោះហើរទៅលើអាកាសបាននៅនឹងមកមានបេតេជាអាហារគឺពធសុទ្ធឆ្អែតហើយបេតេជាអាហារដល់ខែដីយើងនឹងយូរទៅមានកកដូចយើងយកទឹកដោះគោទៅចាក់នឹងមើលទៅឃើញដែកស្រាក្នុងចំណោមសត្វទាំងអស់មានសត្វមួយសាវិជនសត្វមួយឃើញចឹងឆ្ងល់ស្អីចេះតែប្រាចង់សាកមើលយកដៃទៅគៀសលិតប្រែមុនមកអត់មានទីសោះទីទៅបៃតេប្រែអត់ចេះទីបៃតេដល់តើបានតមនឹងមកទីបានចេះហួរផ្អែកដូចជាសត្វពេកឈ្ងុយឆ្ងាញ់ហ្មងឈ្ងុយឆ្ងាញ់អែមកហើយដល់ពេលលោកអញ្ចឹងមួយឃើញលោកអញលោកដែរលោកទាំងអស់គ្នានៅក្នុងលោកហ្នឹងស៊ីកមកខែដីម្ដងណែដែលទីពេកតែស៊ីកមកខែដីឆ្ងាញ់មុនកំតែងតែដល់ខែដីស្ងួតទៅពុកម្ដងញាត់មកពេលហ្នឹងឯសាធិជនពន្លឺក៏នឹងក្នុងកសោដែរណាពេលក្នុងប្រស្រ័យក៏ដល់ពន្លឺភ្លឺខ្លួនឯងក៏អត់មានហោះទៅលើអាកាសក៏លែងរួចត្រឹមស៊ីកមកខែដីទាំងអស់ហើយបានចឹងសត្វទាំងអស់ល្ងិតឈឹងនៅក្នុងពិភពលោកល្ងិតសូន្យសុខល្ងិតឈឹងទាំងអស់មកដល់ល្ងិតឈឹងពេលឯងសូរយៈទេបុត្រក៏នឹងកើតឡើងព្រះអាទិត្យចាំរយៈទេបុត្រក៏នឹងកើតឡើងកើតពេលហ្នឹងប្រសិទ្ធច័ន្ទកើតពេលហ្នឹងនេះជាបឋមកម្មកើតពេលហ្នឹងសត្វសវាយនឹងពន្លឺម្ដងហើយដល់លោកភៈវាកើតឡើងតណ្ហាវាកើតឡើងខ្លាំងយូរក៏មកផែនដីអស់ដកវល់មកគេហៅវល់ពធាលសាវល់ដូចទទួលអញ្ចឹងដកឡើងព្រៀបទាំងអស់ព្រោះអត់អីដីមានដីហ្នឹងបើកប់ពីអស់ហើយ
ស៊ីអស់ទៅក៏អស់មានជាតិផ្អែមទៅអង្គុយយំមកយំកើតទៅបាយស៊ីយើងឥឡូវយើងបានឲ្យស៊ីបើអស់កម្មដៃស៊ីដែរអញ្ចឹងស្រាប់តែដោះរុក្ខជាតិគឺវត្តពាលសានឹងមកធ្វើទៅខ្លួនយើងចឹងស្រាប់បានឃើញអញ្ចឹងក្តាច់លើកដាក់មាត់ហូរចូលឈូដូចយើងផឹកទឹកទៅអញ្ចឹងណាអត់ចាំបាច់គៀបចាំបាច់ទេគ្រាន់តែក្តាច់ហូរចូលមាត់ឆ្ងាញ់ម្ដងណាសบายទេណាណាមើលទីយ៉ាងសบายទេណាថែចឹងដល់ទីយូរអស់វងយើងអង្គុយយំណាកើតទៅបានឲ្យទីយើងទាំងអស់បាត់តន់ចេះធ្វើអីទីបានតែប៉ុណ្ណឹងស្រាប់តែកើតត្រូវសាឡៃដកជាស្នាមកដូចស្នាអញ្ចឹងហើយត្រូវសាឡៃហ្នឹងសាទៅចិនដកដបមកចេញផ្លែមកឆ្អិនមកអត់មានកទួមានសបរទេតែយើងមកពីដើមមកអត់មានកទួមានសបរទេចេញមកសោះគូទីបងសំជីវិតឲ្យដល់ធនលោកភៈចេះតែចម្រើនឡើងអានកសលថតបានមានកទួមានសបរអីចឹងមកទៀតមកនៅពេលដែលមនុស្សសត្វទាំងអស់ទេត្រូវសលៃពេលនឹងឯងភេទទីក៏តែឡើងកំលឹងអត់ទេលឹងប្រោសស្រីប្រោសស្រីចិត្តទៅឃើញមកនេះចិត្តតែមានលឹងមកលឹងស្រីលឹងប្រុសមកក្រោយមកពីនោះមកប៉ុណ្ណឹងហើយបានដល់តែប៉ុណ្ណឹងកើតឯកាមតណ្ហានេះតែកិលេសដែលដេកខ្លាំងក្នុងចិត្តដែលមិនទាន់ឃើញលឹងហ្នឹងគឺអត់ទាន់ហៅទេគ្រាន់តែចេញលឹងមកចាក់វធារូបធាចាក់ខុសវិញ្ញាណធាសំផស្សទាំងនេះហើយចាក់ខុសសំផស្សជាវិច័យនៃចាក់ខុសសំផស្សទៅចិត្តវេទនាតមកតណ្ហាកាមតណ្ហាតរកលសត្វទាំងឡាយបរិភោគកម្មពេលហ្នឹងមានផ្ទះមានស្បែកអស់កដាវាលថ្ងៃនេះអីលាអត់ផងដោយតែសត្វអញ្ចឹងពីដើមគេនិយាយថាមេធនធម៌ជាអខុសតែឥឡូវគេនិយាយថាមេធនធម៌ជាថតទៅវិញហើយព្រះលោកធ្វើអស់ទៅវិញគេដើមអត់ទេណាខ្លាចមេធនធម៌ជាស្អប់ណាស់សម័យនោះគេនាំគ្នាបោះដុំដីកណ្ដងនេះបោះផេះបោះសម្រាមជាតែឯងហងសេវលិហងឯរយាយទៅហងឯរយាយទៅគឺអត់ខ្លួនណាអញ្ចឹងពួកអ្នកយកគ្នាជាប្តីជាប្រពន្ធនេះក៏នាំគ្នារត់ទៅចូលព្រៃទាំងអស់អត់គេនៅទឹកទេតែនៅព្រៃទាំងអស់ព្រោះនៅទឹកគេទៅអអានោះគ្នាច្រើនណាភាកច្រើនខាងណាត់តែខាងនោះមុនមកភាកសាច់គេមកឲ្យនេះឯង3នាក់អញ្ចឹងទៅនៅព្រៃបាត់បាំងព្រៃនឹងទៅលបងមានតែប៉ុណ្ណឹងហើយស្រុកហ្នឹងគេត្រូវធំថតហើយគាត់ក៏ដល់ពេលយូរទៅនៅបរពួកកម្មមួយច្រើនជាងលោកតានៅស្រុកម្ដងគេត្រឡប់ចូលមកស្រុកដែងអ្នកថតទៅនៅព្រៃម្ដងនេះបានហ្នឹងឥឡូវបើជាអ្នកធ្វើថតអ្នកដែងពីអ្នកថតអាចទៅនៅព្រៃម្ដងគេចូលស្រុកម្ដងវាវិលគេចឹងហើយអ្នកនៅព្រៃត្រឡប់វិញបានចាប់ធ្វើផ្ទះគេដើមមានស្រីចាប់ធ្វើផ្ទះបាំងបិទទៅរឿងបញ្ហាទៅរឿងធម៌ពូមកគួរលោកនៅក្នុងកពីលោកថាបាំងបិទនៅអសថៈណារថៈហើយធម៌នោះមិនដំពីទៅកលៃដោះជាស្នាដោះពីយូរកើតលោកភៈមានសាក់មួយថាអើយច្រឡោះតែបោតម្ដងស៊ីម្ដងយ៉ាប់បោតម្ដងទី8ថ្ងៃហ្មងកើតដាក់បោតម្ដងទី8ថ្ងៃទៅកលៃដោះជាគុំម្ដងលែងដោះជាស្នាដោះជាគុំដោះជាគុំស៊ីវាមិនកើតពីដឹងគេហៅថាមោភាពបបការរស់នៅទីរួមគ្នាដោះត្រូវកលៃជាគុំស៊ីមិនកើតសាទៅជនទីមិនកើតចែកដីគ្នាតំណងរបស់ហ្នឹងចេញរបបឯកជនចេញរបបមួយទៀតគេហៅឯកជនស៊ីមិនកើតមានតែចែកក្បាលដីគ្នាចែកគ្នាប៉ុន្តែឯងកូនច្រើនយកប៉ុណ្ណេះក៏អញកូនតិចយកប៉ុណ្ណេះរួចចែកគ្នាណាកំលុកឡត់គឺខននឹងទាំងប៉ុនក៏អត់មានគាត់កាប់សម្លាប់ទេនៅទាំងអស់នៅទេអត់ទាន់មានការកាប់សម្លាប់ទេហើយដល់ពេលចឹងទៅដល់យូរទៅមនុស្សយើងវាចម្រើនឡើងដល់បាត់ពីវឹមគ្រប់ជាគ្រប់ផ្លូវថ្លៃកាន់តែតិចអត់ចេះស្ទូអត់ចេះដោះអត់ចេះទៅហិចដីណាចែងដោះមកប្រមាណចែកប៉ុណ្ណឹងទីមិនគ្រប់កូនកាន់តែច្រើនទីមិនគ្រប់កូនកាន់តែច្រើនតែនឹងចាប់ឲ្យជាប់
là bóp việc tách con để kéo xì mình cục anh đang dùng thom pi ấy thom pi con căng để kéo để hai được tách tràm như vậy chứ để hai được tách xì vùng gốc đây được nhiều đấy là người trong vật tế chạy trông rồi đang à tại trên trong nào với rồi còn một việc trong vật tế đó là phê là bóp việc tách và năng nghiệp thế này con căng để kéo xì mình cục nuôi thiệt phơ cục rồi nuôi còn cả lại về đây này đó chạy mò chơi tránh con đó mò xin không ăn được đó phê nuôi cả đây biết chặt nó chặt mấy bạn anh nuôi anh bởi chạy là bỏ vào anh suy và mình cục bạn chạy nuôi màu xin cục tới cho xin cục tim xin cục nào chẳng mạnh nuôi ấy chạy thì thế giống con cam này chó xin cục nên phải nuôi mình thư bệnh ý bỏ ai chẳng đi cho tao mới từ này đạch ta tự nhiên tiến à đạch à ta mà bắt đó đạch ta tự nhiên tiến ngọt mọc về đây này đây là cam đây xây cam một dân miền nuôi ở đó vì chân mình lúc căng cho bọ làm cho bọ mình thế này đọc cái lên chân này đọc căng cho bọ mình thế đọc vì chân thế là bố là bao ông một chung nuôi cả nam mà đọc một chung kia tu bên này chụp nuôi cái chung này chụp nuôi đòi chân là bố là phê của bạn chân thử tất cả mà lúc mà đấy nam biết bông kiềm tròn cho kê người rụt tròn chế hơi thì ai group chân dập và nó đang thôi chưa có thiệt cảm nhận tu miên thọ chẳng bàn khai khát để dạ vùng là sạch này khát để dạ bè thác này mà chắc này sai này khát để dạ đây đó mà chắc này sai chẳng là chân miên xuôi xa cỏ này xuôi xa cỏ mà lúc mà đi tập án non nghe bạch thầy sẽ lấy tình nhất đâm mây ao dạ hè đòn nhạc tu miên nắng bán nhưng cái hai xuôi xa cỏ nó bốc đách ta thân nè khát để dạ vùng ta thân nè ấy ta sư xa có thằng nào con tay tốt mình chọn đọt tốt mình chọn nuôi vào đong thì đó đạm mãn vầy mà bỏ đạm máu ngọt đầu đạm máu đạm này sau ba năm bán riêng cáp thầm lọc nâng chọc liền nâng sọt cây ở du pram nắm viên vào đây bọc nằm sọt để nâng cái tì bảo kẻ thằng này nâng sọt ăn khi mà đã bán tư toán cái tìคือประกอบเพียงดอมข้าวอันโตนะครับปรำเปิลที่ปรำเปิลไงมนุษย์การตลาดชอบกับสำนักนี้ปรำเปิลที่ปรำเปิลไงสัตว์นักกรมรับโตเปรย์ใจติเปรย์ลำวิ่งบานบัดคอนั้นการคอไม่หายเมฆไปบันจับการโซปรามไว้เนี่ยแต่การจับการโซปรามไว้บางโดยยืนลังเราปรำไปเบิร์นสนามเป็นเนี่ยปรำไปเมืองนำไว้บางพระแต่อามีไตรบางพระในเดียวใจนะเดียวใจเนี่ยใจตาวัตถุบำต้องกำลังเดียวใจนะฉันเนี่ยตัดน้าจูบพระแต่อามีไตรในประมาณนำเจ็ดกันเหมือนก็มนุษย์ยืนอายุล้างเราปรำไปเมืองน้ำคือพระแต่อามีไตรบางพระฉันดำไปบางช่วงนักพระแต่อามีไตรลูกกระจะยืนเรียนท้อสำรับปองปรับปราเนี่ยตาตัวไอ้ครับเตียนเสาเทียบเลยเนี่ยเตียนเสาเทียบเลยนังบานโยปรับอามไตรยังพอน่าจะจบเสาปราได้ไอ้จบเสาปราแต่จบเสาปราบ้านโยปรับอามไตรนะฉันปัญหาการรู้ในระบบสังคมเด็กจะต้องจะบนสลับฟอนะเนี่ยเศรษฐกิจก็มันจะต้องจะบริสุทธิ์สลับพอมามันโดนเงินแทนพอและจอกการรวมในระเบียบและจอกเรามันโดนนั่งเรียนสลับพอการรวมในระเบียบในการสลับพอเนี่ยบางทีปรับอามีไฟบางครั้งตาจนเป็นน้องไอ้ไฟสไลด์ก็ลังเทียบเป็นไฟต่อเนี่ยไฟสไลด์บางลังเทียบเป็นไฟต่อเป็นน้องไอ้ยันดังเชื่อมือจะหักดังกับกับđàmมันเขาอ่ะคือมนุษย์ต่างๆเคยยอดสัญญาบังแก้ทั้งดามเชิญนั้นอันเดียวกับบ้ากับเป็นตีสาเองเลยกับเลยเด็กหนุ่มเปรย์มนุษย์ต่างๆนายสันตับที่ตรงเวงมีวังมีหาแหละมันในทาละบองตรงกำลังมือจับมวนบอกเตอหาเตอวันแต่ชูชนะแต่น้องตรงมือจะได้บ
bởi chân mình nên mình phải hai ngày thế gặp mai dân được giờ trở nè sót tay mình đâu trong mà khi con quân mình đâu dương mày cầm bay mờn năm mà làm cầm bay mờn năm làm lẽ bởi chân mình đâu rộp câu đó nè ôi sâu từ lấy đâu hai đàn thứ ở chẳng bay cho ba bàn được vậy cho họ bay ngồi trên cả nát trên thao trên ai mà đúng không mà là hỏi mình đưa tầm on bên kia thiêu luôn nơi bài xây mình nên bài từ ngày đi thì nhiều luôn nơi xây chân vật thò nó không nhận chẳng vậy từ thà thò mình chết đọc ná xong rồi chẳng mà đâu mà mình đâu nó miền thò lệ cho đọc tạm lệ cho đọc tên cho mình đâu nó miền thò lắm đọc tạm phải là còn là đòn nó ngày này dừng cất non nhập vào đó là hầu này vào đó thòเลยวัดบ่อสัตว์ในคลองคุมสลับคุมแพทย์มาบริษัทบานการเสิร์ฟประกอบเยี่ยงเท่านั้นก็สอบพราวเติมเพื่อประเทียบแทนได้แปรตัวอย่างหนึ่งได้ปรางวัตาละเอียดเพียได้ตามกับวิลบางตัวถาบ้านในคลองแดนนาเจ็ดพอในจักรบกสัตว์ตายจะนักโกรตรงคอแทนได้กับไรนู้คือเปลือยแต่เย็นตัดเสียนนี่ตัดเสียนนะแต่ละหาเสียมันออกมันเอาก็มันเอารวยมันก็มันรวยใส่กราวก็โดยใส่เลือก็โดยใส่กราวจะกลายเป็นเปิดดงสลาทั้งอ้อเตรียมก่อนมันละหายเพ่งเนี่ยเจี๊ยบรถเจี๊ยบทั้งอ้อเปลี่ยนเวียนปลายกาฝึกกรอนดำเอกละอดำปูละอดำสุดได้ละอยืดเลยก็รอหายปฏิกรรมเนี่ยยืนเชียร์กรอบที่บรรดาปฏิเสธติดในทางการศึกษาโดยยังทางการศึกษาจะหนักมากคือทางใต้สักที่ร้อยกะกำออกจะการปลายจะการใส่เดี๋ยวหนุ่มจะไอเชิญเกี่ยวกับอะไรเจอสักเดียวเสร็จออกเจ้าบทคือเฟรมันจะก่อเขาเขียนกับสำรับเอารวยก่อก็เอารวยก็สัวตาเฟรการเป็นมาเป็นประเทศนั้นลาบอยเชิญนำเจมันจะเข้านำไปหลังงอถึงได้มันจะเข้าจังปฏิกรรมมันจะยืนหนักคล้ายไปยึดปฏิมือมาเป็นประเทศในทางการศึกษาการอะไรฉลามเนี่ยมันจะไม่ทางฉลามก็คือสไตล์ออกเนี่ยตอนบ้านจะน่าหอมประกันการในใจตามาเมินมาเรียนเนี้ยยังเฉินแข็งเนี่ยตำเนี่ยนั่งจังหมอคือสบายจังเราตอนนั้นจะให้อาบิวัดจนบอดอาบิวัดแบบเฟอาบิวัดทนเชียงด้วยมาต่อนี่เราเป็นบริการก่อสร้างเกียรติเลี้ยงตัวกูở đó thì dương như tôi lấy công viên ông co vô này công viên rất là luôn nhìn người trong tình ấy các bạn mà là hỏi bạch thì vậy trở nên bà là cái bầu hỏi kinh tôi mới từ tầm thị mà đó từ tầm thị thì sẽ có sang tôi mới nâng quạt cùng là ngay từ sự ban kinh vật tốt sọc máy như chiên bay quần bọt cột tập bò sát tập ngọt xào na chắc dùng cơ liên tập đọc việc mà thứ ban trong ai lên phát thứ tàu mùi chẳng nè thứ tàu mùi chẳng nè thứ tàu mùi cười sầm mặt thì thằng o cột mà cái cam nó dơ sắc cười sầm mặt thì đây chỉ là ta toàn là vớt là giấy đây là vật thầy càng sau đó là càng sau đó càng nghe phần cung nâng ruột rồi bơm chỉ có mấy ca rồi nơi bạch mấy nó hỏi sọc son ở trên càng sờ bồ sờ bái càng lại nằm phải cho bám ta dương tôi sờ mà khi che chở mơn tới sọ rôn phải cho mình bài sạch ở say ăn khô nong ăn nằm rong pha sang kia bài đồn sang kia gặp kia sư viên thọ mà ha mày ha cha và mắt lẹt tu chiêm như clang học đất này clang như từng mọtบริกรรมไปบริกรรมมาวิจารณาตึกคือเรียนท้ายสัตตมอาอันนี้จังตัดทางตาเลี้ยบางสิ่งใดประการเติมเปลี่ยนปรับเราเนี่ยในที่บ้าเติมเปลี่ยนนะส่วนเติมเปลี่ยนจะออกด้วยมาจะออกสิเติมนางด้วยออกยังไงสิเคยพออย่างไรเคยจะแช่เคยโตนอดบ่ายเคยใจอดบ่ายเคยตาอดบ่ายเย่อดบ่ายเคยใจมันก็ตกไม่บางตกฉันอดตกไปในเกี่ยวกับเรื่องหัวเราเรื่องหัวในนั้นก็ออกเนี่ยจะมาจังเย่จังตาจังพดบอดละเริ่มเลยเสียจังใจ
chân thon đi chân ban ta vật tiệt sông thì môn đằng sau là phiên trơi co sáng bạc lục sạch kia xây lẽ chặt kẹt phải nhà môn đằng sau sạch kia xây lẽ chặt kẹt phải nhà trơi co sáng chỉ bất chi và việc trong phải cho bọn chẳng mà ông hôm nay khi bị gọi bấy bị gọi phải cho bọn bạc lục một tiền đây co sáng tại tờ nên chân ban để chặt từ đây rồi máu thả nơi nông chỉ vật dương mà nè bây giờ mình chỉ hỏi dương cực thì chất đoรูปរាងកាយផងចិត្តដល់ចិត្តកំណត់ផងទើបបានស្វែងរកសេចក្តីសុខដូចជាពធទេសនាដែលខ្ញុំកណាស្មារតីបានប្រទានអំបញ្ញមិញនេះធម៌ទេសនាដែលបានលើកឡើងសម្ដែងមកតែប៉ុណ្ណេះក៏ល្មមសំគួរទៅចប់តាមពេលវេលាក៏យកកាន់តែជ្រៅតាមមើលទៅនិយាយថាដូចយើងនេះដូចចង់លក់ខ្លះហើយណាបើនិយាយនឹងលូនផងប្រាប់ផងលក់ឲ្យទៅដំណឹងគាត់ណាមុននឹងចប់នៅប្រកបទេសនាខ្ញុំប្រកាសណាស្មារតីសូមប្រមូលនៅបុណ្យកុសលពុទ្ធដំលើកឡើងប្រទិសជាចំពោះបានដល់លំញខណ្ឌបព្វការិជនពលកមេដាបេដាវិទ្យាទាំងប្រទេសសម្ដានបព្វកណាអស់លោកពុទ្ធបរិស័ទទាំងអស់បានចែកខាងនេះខណ្ឌទៅទាំងបានប្រសងបានសុខហើយបានចម្រើនដោយសារអំណាចបុណ្យកុសលក្នុងពេលនេះយ៉ាងជាសូមលើកនៅមហាកុសលនេះបានដល់កណាជាម្ចាស់ជីវិតព្រមទាំងសម្ដេចព្រះកនិកានិងរាជវង្សានុវង្សដែលព្រះអង្គជាព្រះមហាក្សត្រគ្រប់គ្រងនៅក្នុងប្រទេសកម្ពុជាសូមឲ្យប្រកណាបបកតែនៅសេចក្តីសុខសេចក្តីចម្រើននិងប្រជញ្ញញាតិជាជាងរកកំសាក៏ទៅហើយសូមស្វែងលើកឡើងនៅមហាកុសលវិទ្យានេះដែលរាជរដ្ឋាភិបាលនិងទៅរាជការកងទ័ពយុទ្ធជនយុទ្ធនារីនិងទីប្រតនៅក្នុងប្រទេសកម្ពុជាទាំងមូលក៏សូមបានសុខហើយបានចម្រើនយ៉ាងជាសូមលើកនៅកុសលនេះបានដល់ប្រពុទ្ធទេវតានិងនៅមេធាសូមទេវតាទាំងអស់អានុមោទនាទេអរនៅកុសលផលបុណ្យកាលក្នុងពេលនេះសូមបានសុខបានចម្រើនបានសុខបានចម្រើនសេចក្តីដីខែទុនសាទុកនៅពុទ្ធសាសនានិងពុទ្ធបរិស័ទទាំងអស់ដែលបានរួមរៀនមានជីវិតគូបុណ្យធ្វើកុសលបច្ចុប្បន្នក្នុងប្រទេសកម្ពុជាទាំងមូលក៏ទុកដូចជាប្រទេសជុំវិញក៏សូមបានសុខបានចម្រើនប្រកបដោយពុទ្ធក្នុងកម្មការជាយុគណៈខតវៈនិងព្រះទី8ជាទីឡើយម្យ៉ាងទៀតសូមប្រម៉ែប្រមូលពុកដល់បឹងកុសលនៃសាជាថ្មីម្ដងទៀតលើកឡើងប្រទានដល់ជូនដល់ប្រកាសដល់អស់លោកអ្នកពុទ្ធបរិស័ទទាំងអស់ដែលបានធ្វើបុណ្យកុសលដល់ផ្ទាល់ទេសនាក្នុងពេលនេះបើសិនជាមានសេចក្តីប្រាថ្នាក្នុងសម្បត្តិមនុស្សទេវតានិងសង្ឃជនសម្បត្តិណាមួយក៏សូមឲ្យបានសម្រេចអូសេចក្តីប្រាថ្នាយ៉ាងនេះកុំបីឃ្លានជាដោយយ៉ាងធម្មទេសនាសង្ឃពេលសមត្ថតាផ្ទាល់ទេសនា